9 ปี
ค
រៀបរាប់ដាក់បងសំលីងសាងលឺផុតម្ដងអានឹកនួលអងស្ទើរតែធ្លាយទ្រូងអាបាយពីគេតែគេអ្នកសំបាយមិនមែនព្រោះអូនអ្នកសំបាយទេច្រើនលើច្រើនសាក្រំគ្រាព្រោះស្នេហ៍គេគ្មានពេលទំនេរសំ